ប្រទេសឌូបៃគេបានចាជាប្រវត្តិសាស្ត្រថាឌូបៃបានចានៅក្នុងប្រវត្តិសាស្ត្រនៅក្នុងដំណើរសាច់រឿងដែលបង្ហាញឲ្យឃើញថាថៃចោលតាំងពីប្រជាជនរហូតដល់ស្ដេចអត់មានអ្នកណាដឹងច្បាស់ថាកពូជវាគឺជាកពូជចោលតាំងពីស្ដេចរហូតដល់ប្រជាជនដោយប្រទេសកម្ពុជាយើងហើយនិងប្រទេសឌូបៃឯងបងអូនវណ្ណដាគាត់ចេញចម្រៀងមួយដែលមានឈ្មោះថាចោលពួកឯងឈួតអស់ហើយអញអត់ដឹងនិយាយមកជាមួយឯងទេហែងស្ដាប់បទហ្នឹងហើយហែងដាក់ subtitle ប៉ុន្តែសម្រាប់ខ្ញុំហែងអត់ចាំបាច់ដាក់ subtitle ទេអញនិយាយឲ្យហែងស្ដាប់ពួកអាកពូចចោលសៀមខ្ញុំចង់ឲ្យសារមួយនេះទៅដល់តិចវាហ្នឹងហើយបងប្អូនចាំផ្លែណាខ្ញុំនិយាយភាសាសัตว์មួយសិនឲ្យพวกที่สันดานขโมยเธอมาฟังฉันก่อนสิไอ้พวกอีสัตว์ประชาชนของกัมพูชาใช่เป็นคนเริ่มสงครามก่อนฉันอยากจะหัวเราะทุกคอมเมนต์ที่มึงคอมเมนต์มาเอาธงชาติของมึงไปใส่ที่ประเทศดูไบใช่ไหมเอาอะไรมาพูดประเทศดูไบมันเบนประเทศมึงไปแล้วเพราะว่ามึงรู้ไหมมึงไปเข้ามวยบลูไดมอนด์อัลฟาของประเทศดูไบมาตั้งแต่ปี1989มันไม่ให้ประชาชนของมึงเข้าไปทำงานที่นั้นแล้วก็ยังเบ้นไม่ให้มึงทำธุรกิจที่นั้นด้วยแล้วมึงจะมาว่าอะไรแล้วมึงจะมาเอาอะไรเอาธงชาติของมึงไปวางที่ประเทศดูไบมาให้ฉันดูเหรออันนี้เป็น AI อันนี้เป็น emoji แล้วมึงไม่รู้สึกเลยเหรอแล้วก็มึงมาบอกว่ามึงรักประเทศมากประชาชนของมึงรักกันมากฉันไม่เคยเห็นประชาชนของมึงที่อยู่เมืองนอกมาประท้วงจะรักชาติจะช่วยชาติเหมือนประชาชนของกัมพูชาเลยอันนี้ยมขวัญตะมันใหญ่เอาពួកវាដឹងណាថាខ្លួនឯងគឺជាចៅតាំងពីស្ដេចរហូតដល់ប្រជាជនហើយវាមកស្រ័យតវ៉ាជាមួយយើងថាប្រជាជនវាហ្នឹងគឺរយុត្តិធម៌ហើយទៅរយុត្តិធម៌អាណាបានបើហែងជាចៅហ្នឹងអាកពូចៅហើយហែងចង់មករយុត្តិធម៌ស្អីมึงอยากได้ยุติธรรมเหรอมึงเป็นคนขโมยมึงเป็นโจรแล้วมึงจะเรียกว่าหายุติธรรมให้ประเทศของมึงเหรอបងប្អូនទាំងអស់គ្នាមានចាប់អារម្មណ៍ទេប្រជាជនកម្ពុជាយើងគឺរួមសហការគ្នាស្រឡាញ់គ្នាដែលគេហៅថាខ្មែរស្រឡាញ់ខ្មែរមិនថាប្រជាជននៅក្នុងស្រុកឬក៏នៅក្រៅស្រុកទេពួកយើងតែងតែចូលរួមមួយចំណែកនៅក្នុងការទាមទារសន្តិភាពឲ្យប្រទេសជាតិរបស់យើងសន្តានចិត្តស្រឡាញ់ជាតិប្រជាជនរួបរวมគ្នាស្រឡាញ់ជាតិគឺកពូចវាអត់មានទេវាមកខមមិនរបស់យើងគ្រប់គ្នាដែលធ្វើ content តាក់ទងទៅនឹងស្នេហាជាតិ Cambodia need peace Cambodia not start the warគឺវាអត់មានធ្វើអ្វីដែលជាអស្ចារ្យដោយប្រជាជនយើងទេវាបានតែខមមិនតុងជាតិទូចខ្ញុំស្រឡាញ់ Thailand I save Thailand តែទៅដើរមើលនៅក្នុងប្រទេសផ្សេងនៅលើពិភពលោកអត់មានប្រជាជនវាមួយណាស្នេហាជាតិវាអន់មែនតើវាបែរជាធ្វើ sticker คล้าย AI ដាក់សិតតតុងជាតិវាហ្នឹងគឺនៅលើប្រទេសឌូបៃ